บาดโซมจำเนียบส่วนหนึ่งสุดสดายดับบองโอนในกำปงในตามด้านตุสนาในวิดีโอบอกขยมบ้านในขนมวิดีโอนี้คือขยมหนึ่งบางคายบองโอนปีเบียบขนมการดอกลุยเจนปีการวิธี BHT Store ได้เหรอการวิธีนี้คือยื่นดอกลุยตามระยะเตเลกรามให้การดอกลุยจะมวยในการวิธีนี้คือเงี้ยและขณะเงี้ยสัวเตะบ่าคือบองโอนกรอนตายยกลิงก์từ này nó mà mất phe ao quạt ở thua ca join cho từ nông bà group BHT Store cứ quạt ai rọc lùi bà này chẳng nơi để mất phe là bong ôn thua ca cho join tam thì link bong ôn bà cứ bong ôn nâng từ ban tập prạ phim tại mặt đòn bà cứ ban tập prạ hồ đo tới pram rồi gì bà đại ca pi tập bốn cứ một quan riêng bà phần tay lớn ní cứ cầm hôn ban ở thua ca update mấy bà cứ dương rọc chấm nấu bán không mà nhẹ dươngตัวbán ở pram rồi thì bà tôi bây giờ pram rồi thì có dương cứ tha tầm lấy bên ní tầm lấyในการนายนอมนี่ก็บานกำไรกูซ้อมได้คือpram rồi thì chẳngการรกลุยนี่คือมีแหละกระนั้นงี้ส่วนเหมือนเต้นchẳngบริษัทจะบงปอนจังรกลุยจะมวยในการวิธีนี้bàบงปอนก็อาจจะจดตามจะลิงก์บอกยมได้คือลิงก์ในยมหนึ่งได้ในการกรองวิดีโอนั้นbàให้การจดชั่วโมงนี่คือมันมีแหละกระนั้นซ้ำย้ำตีคือบองปอนกรอนในจุดแต่เลื่อนลิงก์ในทับในการกรองวิดีโอบอกยมนะแล้วยมแบบประหารบองปอนมวยจ่อบ่าอุทธรแต่บองปอนจุดในเลื่อนลิงก์บอกยมกลายเป็นบองปอนจุดในเลื่อนลิงก์เมาส์บองปอนหนึ่งเคยเปลี่ยนแต่สตาร์ทในการกรองนี่ให้จังบองปอนจุดในเลื่อนสตาร์ทนั่งเมาส์บ่าจังคือบองปอนอาโจมากันโจมากันในเทเลกราฟบ่ากรุ๊ปเทเลกราฟบอกเกนั้นจังมาดอตรังไกลนี่คือบองปอนอาใช้มือที่มุ้ยคือจำนวนแกนในตักประบาดตรองไกลแกนไหนนั่นคือกลายตักประบาดจังบงปอนจุดในตรองไกลนั่นยืงตรวจเป็นเน็ตมือแกนไหนบ่ยืงหายนี่คือเชื่อจำนวนตักประบอกย้อมคือเมียนปรามเมินผมใบปอนเรียบาดหายสมาชิกได้กวาดจอชมูตามจะลิงบอกย้อมนั่นคือเมียนจำนวนจัดสับเนี่ยให้บริษัทจะบงปอนจังจะลิงจะบอกบงปอนตัวนายนอมเก๋บงปอนเนี่ยจุดตรองไกลเนี่ยการนายนอมเนี่ยบงปอนจุดในตรองไกลนั่งเมาส์บาดจังมาดอตรองไกลนี่คือbà bông pôn nâng mơ khơi nhé bà đi càng lớn ní cứ chỉ linh vào dương ấy bà cứ chỉ linh này bông pôn ai cho từ nay nôm kê chẳng năng chẳng bông pôn con này bà do mà đẹp tay bông pôn cho máu cứ viên nâng copy vào dương đòi spy vào quạtហើយនេះគឺចិត្តតម្លៃនៃការណែនាំបាទណែនាំម្នាក់បងប្អូនទទួលបានទឹកប្រាក់បាទ500រៀលហើយចំនួនទឹកប្រាក់ដែលយើងអាចដកបានគឺ40000រៀលបាទ40000រៀលអូខេឥឡូវនេះគឺអ្វីដែលសំខាន់គឺផ្ដោតទៅលើការដកលុយបាទការដកលុយចឹងនេះបងប្អូនមើលត្រង់កន្លែងនេះគឺមានពាក្យថាដកប្រាក់បាទដកប្រាក់អញ្ចឹងបងប្អូនចុចនៅត្រង់កន្លែងហ្នឹងមកបាទអញ្ចឹងបងប្អូននឹងឃើញត្រង់កន្លែងនេះគឺគេដាក់ថាដកប្រាក់សូមបំពេញគណនីវិញនឹងចំនួនទឹកប្រាក់ដែលបងប្អូនចង់ធ្វើការដកអញ្ចឹងដើម្បីដកបងប្អូនចុចត្រង់កន្លែងនេះណាដកប្រាក់ភ្លាមណាបងប្អូនចុចនៅត្រង់កន្លែងហ្នឹងមកបាទចឹងត្រង់កន្លែងនេះបងប្អូនត្រូវតែវាបញ្ចូលនៅលេខគណនីវិញហើយនឹងចំនួនទឹកប្រាក់ដែលបងប្អូនចង់ធ្វើការដកឥឡូវខ្ញុំសូមមកធ្វើការបញ្ចូលនៅលេខគណនីវិញរបស់ខ្ញុំសិនបាទអញ្ចឹងគឺខ្ញុំវាយលេខគណនីវិញហើយបន្ទាប់មកបងប្អូនដក clear តិចមកហើយក្បៀសតិចមកបាទយើងដាក់ចំនួនទឹកប្រាក់របស់យើងគឺ58000រៀលបាទអញ្ចឹងបន្ទាប់មកបងប្អូនចុចនេះចុចផ្ញើនៅត្រង់កន្លែងនេះណាបាទចុចផ្ញើទៅបាទអញ្ចឹងគឺបងប្អូនអាចរងចាំរយៈពេល5ទៅ24ម៉ោងណា5ទៅ24ម៉ោងលុយនេះនឹងធ្លាក់ចូលនៅក្នុងគណនីវិញរបស់យើងហើយបាទអញ្ចឹងការដកលុយជាមួយនឹងកម្មវិធីនេះគឺពិតជាមានលក្ខណៈងាយស្រួលបាទអញ្ចឹងត្រង់កន្លែងនេះគឺខ្ញុំសូមបញ្ជាក់បងប្អូនតិចដែរគឺថាសម្រាប់គណនីធម្មតាបាទសម្រាប់គណនីធម្មតាគឺឬក៏ account ធម្មតាគឺបងប្អូនដកប្រាក់នេះគឺត្រូវដកចំនួន2ដងបាទត្រូវដកចំនួន2ដងគឺម្ដងបាន 50% អញ្ចឹងមានន័យថាបើយើងដក58000អញ្ចឹងយើងទទួលបានបាទ29000រៀល29000រៀលម្ដងហើយ2សប្តាហ៍ក្រោយទៀតគឺយើងនឹងទទួលបាន29000រៀលបន្តទៀតសម្រាប់ account មាសបាទ account មាសគឺបងប្អូនទទួលបាន75% ការដកលើកដំបូងហើយនឹង25% ទៀតគឺសម្រាប់ការដកនៅសប្តាហ៍ក្រោយមួយទៀតបាទគឺដកចំនួន2ដងដែរប៉ុន្តែចំពោះ account មាសនេះគឺបងប្អូនត្រូវចំណាយទឹកប្រាក់ដើម្បីធ្វើការ upgrade account បងប្អូនហ្នឹងបាទចំនួន$7ផងដែរហើយមួយទៀតគឺ account ពេជ្របាទ account ពេជ្រនេះគឺបងប្អូនដកភ្លាមបងប្អូននឹងទទួលបានទឹកប្រាក់បាទ100% តែម្ដងបាទអត់រងចាំការដក
ពីដំណាក់កាលទេបាទប៉ុន្តែបងប្អូនដើម្បីខ្លាយទៅជា account មាសហ្នឹងគឺបងប្អូនត្រូវចំណាយទឹកប្រាក់ចំនួន$15ផងដែរបាទចំនួន$15ផងដែរអញ្ចឹងដើម្បីមើលប្រភេទ account ធម្មតា account មាសឬក៏ account ពេជ្រហ្នឹងនេះបងប្អូនចុចត្រង់កន្លែងនេះបាទទិញកាតសមាជិកណាបាទបងប្អូនចុចនៅត្រង់កន្លែងហ្នឹងមកបាទនេះគឺគេនឹងប្រាប់យើងហើយឃើញទេបាទគឺឥឡូវគឺមានការផ្លាស់ប្ដូរបន្តិចបាទគឺសម្រាប់ account ធម្មតាគឺយើងអាចដកប្រាក់បាទ 25% បន្ទាប់ពី3ថ្ងៃបាទ3អាទិត្យក្រោយគឺយើងទទួលបាន 70% ទៀតបាទអញ្ចឹងគឺពីដំណាក់កាលហើយសម្រាប់ account តម្លៃមាសវិញគឺ$10អូឥឡូវឡើងហើយបាទឡើងហើយចំនួនការដកនេះគឺដកភ្លាមបងប្អូនទទួលបាន 60% ហើយនឹងមួយអាទិត្យក្រោយគឺបងប្អូនទទួលបាន 40% ទៀតហើយបើសិនជាបងប្អូនចង់ធ្វើការទិញតំណែងអីហ្នឹងគឺបងប្អូនត្រូវបានក្រុមហ៊ុនបញ្ចុះតម្លៃឲ្យបងប្អូនចំនួន 5% ផងដែរចំណាយតែ account ពេជ្រវិញគឺបាទគឺចំណាយទឹកប្រាក់$15ហើយយើងអាចដកលុយបាន 40% ក្នុងមួយថ្ងៃដែលណែនាំបានភ្លាមបាទភ្លាមពី5ទៅ10នាទីហើយបញ្ចុះតម្លៃទំនិញគឺបាទ 15% រាល់ការទិញទំនិញបាទអញ្ចឹងបងប្អូនអាចមើលពីចំនួនអ្នកដែលគាត់បានធ្វើការដកលុយជាមួយនឹងកម្មវិធីហ្នឹងណាឥឡូវខ្ញុំបង្ហាញបងប្អូនបន្តិចបាទចុចនៅត្រង់កន្លែងនេះបាទហើយខ្ញុំឆែកមើលបន្តិចសិនបាទនេះចូលកន្លែង BHT official បាទនេះគឺជាផ្នែកលក់ផលិតផលបាទផ្នែកលក់ផលិតផលរបស់ក្រុមហ៊ុនណាបាទនេះគឺសិតតែជាផលិតផលដែលក្រុមហ៊ុនធ្វើការដាក់លក់ហើយសម្រាប់អ្នកដែលគាត់ធ្លាប់បានដកលុយបាទធ្លាប់បានដកលុយខ្ញុំឆែកមើលតិចសិនបាទនេះត្រង់កន្លែងនេះ BHT referral នេះ BHT referral នេះគឺជាអ្នកដែលគាត់បានធ្វើការដកលុយជាមួយនឹងកម្មវិធីហ្នឹងណាបាទនេះបងប្អូនអាចមើលបានគឺមានច្រើនហើយបាទគឺក្រុមហ៊ុនពិតជាបានដកលុយឲ្យយើងពិតប្រាកដមែនបាទជាមួយនឹងកម្មវិធី BHT Store នេះអញ្ចឹងខ្ញុំគិតថាការរកលុយជាមួយនឹងកម្មវិធីនេះគឺมันមានភាពលំបាកទេបាទគឺបងប្អូនឲ្យតែប្រកែណែនាំគ្រាន់តែផ្ញើ link ទៅកាន់គេចុចលើ link បងប្អូនគឺនឹងទទួលបានទឹកប្រាក់បណ្ដោះភ្លាមតែម្ដងបាទរហូតដល់ទៅ500រៀលបាទ500រៀលហើយមានអ្នកខ្លះគាត់រកបានរហូតដល់ទៅ30-40ម៉ឺនហើយបាទគឺគាត់ប្រកែណែនាំមែនតើអញ្ចឹងខ្ញុំគិតថាវីដេអូមួយនេះគឺអាចឲ្យបងប្អូននឹងយល់បានពីរបៀបក្នុងការរកលុយជាមួយនឹងកម្មវិធីហ្នឹងហើយនឹងរបៀបក្នុងការដកលុយផងដែរហើយក៏សូមអធិស្ឋានផងដែរនៅចំណុចខ្វះខាតឬក៏និយាយទៅមានចំណុចណាមួយដែលអាចលើសលួសឬក៏ខ្វះខាតអីចឹងក៏សូមឲ្យបងប្អូនអធិស្ឋានផងដែរបាទអញ្ចឹងខ្ញុំសូមបញ្ចប់វីដេអូហ្នឹងត្រឹមតែប៉ុណ្្នឹងបាទយើងនឹងជួបគ្នានៅវីដេអូក្រោយបន្តទៀតបាទបាយបាយ